ថ្ងៃមុនខ្ញុំបានសន្យាជាមួយសិស្សខ្ញុំថានឹងធ្វើ cookie ឲ្យគាត់30ម្ដងមុនពេលដែលគាត់ចប់ធ្វើមួយខ្ញុំឥឡូវនេះគឺម៉ោង10យប់ហើយខ្ញុំទៅញ៉ាំបាយហើយចាប់ដើមធ្វើ cookie ភ្លាមអត់ចាំយូរទេខ្ញុំបរៀនអង់គ្លេសយូរហើយសិស្សអត់ដែលសុំឲ្យខ្ញុំធ្វើអីឲ្យគាត់ទេតែដោយសារធើមនេះនោះវីដេអូខ្ញុំវាផ្ទុះដល់ពេលអញ្ចឹងទៅកូនសិស្សខ្ញុំគេឃើញពេលខ្ញុំទៅដល់ថ្នាក់អញ្ចឹងកូនសិស្សគេតែនិយាយថាឈរធ្វើម្ហូបទំនងណានៅលើ Facebook ឈរធ្វើ cookie ឲ្យខ្ញុំញ៉ាំម្ដងមកហើយខ្ញុំត្រូវនឹងគេដាក់ challenge ឲ្យ row view ឲ្យបាន 300k តែខ្ញុំសន្យាមួយសិស្សថាបើសិនជាឈរបាន 300k មុន final ឈរនឹងធ្វើឲ្យគិតថាអត់បានទេដោយសារវីដេអូខ្ញុំចុះ view ហើយតែ4-5ថ្ងៃក្រោយមកវីដេអូខ្ញុំវាឡើង view ហើយក៏មិនយូរប្រហែលពេកខ្ញុំ row view បានគ្រប់គោលការណ៍របស់គេតែខ្ញុំអត់ទាន់ row លុយបានទេខ្ញុំគ្រាន់តែគ្រប់ប៉ុណ្ណោះឯងគេនៅ review ទៀតបើកូនសិស្សខ្ញុំវិញគាត់សប្បាយចិត្តពេលឃើញខ្ញុំបានគ្រប់ view ហើយកូនសិស្សខ្ញុំជួយចិត្តនិយាយលេងថាឈើបាត់ធ្វើ cookie ខ្ញុំញ៉ាំខ្ញុំ report picture ឡងថាតើកូនក្មេងគាត់មានតែប៉ុណ្្នឹងឯងគាត់ជួយចិត្តនិយាយលេងនិយាយពី cookie ខ្ញុំវិញកាលខ្ញុំចាប់ផ្ដើមធ្វើដំបូងហ្នឹងគឺកប់ក្បាលគេបែកខ្ញុំនិយាយមែនហើយទៅរំធ្វើបានប៉ុណ្ណេះហ្នឹងគឺចំណាយពេលធ្វើប្រហែលជា4-10ដងហើយនេះប្រហែលជាលើកទី20និយាយពីថាខ្ញុំចាប់ផ្ដើមធ្វើកាលម៉ោង10ឥឡូវម៉ោងជា12ហើយនិយាយពីគ្រឿងផ្សំ cookie វិញនិយាយពីថាថ្លៃគ្រាន់តែប៉ុណ្ណេះខ្ញុំចំណាយលុយប្រហែលជាខ្ទង់អស់$30ហើយលុយនេះគឺលុយខ្លួនឯងផ្ទាល់អត់មានលុយណាជួយមកពីណាទេហើយស្រេចរួចទៅខ្ញុំបាន29 cookie 27ទុកអីសិស្ស2ទៀតទុកអីប្តីហើយនិយាយពី cookie វិញគឺត្រូវតែទុកក្នុងទូទឹកកកមួយយប់បានឆ្ងាញ់បន្ទាប់មកគឺយើងវាមកដុតនៅក្នុង oven ហើយនិយាយពីដុត cookie វិញគឺខ្ញុំត្រូវដុតប្រហែលជា3ទៅ4ម៉ោងដោយសារដុតម្ដងបានតែ5 29ដុត5ម្ដងនិយាយពីថាហត់ហើយប៉ុន្តែខ្ញុំសប្បាយចិត្តពេលឃើញ cookie ចេញមកបានល្អដំបូងខ្ញុំគិតថាប្រហែលជាអត់កើតទេដោយសារខ្ញុំប្រើស្ករត្នោតអត់ប្រើស្ករគេតែតាមពិតស្ករត្នោតដាក់ទៅគឺឆ្ងាញ់ជាងស្ករអំពៅពណ៌ក្រហមទៀតវាហើយរៀបចំខ្ចប់យកទៅសាលានេះ reaction គេនេះតិចឡោះ